នឹកឃើញអាកាលជិះម៉ូតូទៅឡាវទៅការទៅជក់ពាក្យពូជិះជាមួយជិះម៉ូតូមួយបងទៅវាស់ផ្លូវមកវិញដូចថាដាក់អាស្រាខោឡាវឲ្យគេនោះមក idol បងពងវិយាមកកំប៉ុងពីរកំប៉ុងលើកខ្ញុំពព្រាយមកនេះបងដែលវាស់ផ្លូវមួយខ្ញុំជិះម៉ូតូអាប្រេននេះមកហូបឡាវហើយសាប់សាមអត់សូវឆ្ងាញ់ហ្នឹងមកពីគេធ្វើអត់អត់ឲ្យមានអំបិលមានអីហ្នឹងស្ដាយដែរអត់បានទៅការពូដោយសារយើងដើរតាមខេត្តច្រើនអត់បានទៅការពូចាំមានឱកាសចាំទៅលេងទៀតពូអើយសល់វីដេអូមួយនេះអនុស្សាវរីយ៍អឺយ៉ាងជូរចត់វាស់ផ្លូវទៅតាមទលេស្លាដៃដល់សប្ងៃសាមត្មងអាប្រែនហ្នឹងបើបងបានឃើញវីដេអូនេះចូល comment ទាំងអស់គ្នាផងអឺអេពូអីហ្នឹងហើយដល់មិនអាម៉ាអើយជីវិតមិនអើយជីវិតនឹងតារាពាក់វ៉ែនតាអឺអស់មកកំប៉ុងពីរកំប៉ុងនេះប៉ុន្តែអាខោឡៅនឹងច្រើនអស់ច្រើនដល់ពេលចឹងទៅមិនច្រើនទេអស់4កែវ3 4កែវដែរហើយលាយជាមួយនឹងអាកាសាកំប៉ុងមែន7 8កំប៉ុងទាញបណ្ដោយ